ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលពេញនិយមតាមដានតម្រុយឆ្នោតយួនសម្រាប់ថ្ងៃទី12ខែ6ឆ្នាំ2026នេះ Admin បានរៀបចំតម្រុយទុកចែកជូនពុកម៉ែបងប្អូន free free ដើម្បីយកទៅធ្វើការផ្សងសំណាងទាំងអស់គ្នាបាទតោះអញ្ចឹងមុននឹងចូលទៅកាន់តម្រុយឆ្នោតរបស់យើង Admin សូមចាត់ពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុច like ជួយចុច comment ហើយសម្រាប់បងប្អូនដែលមកទស្សនាថ្មីថ្មីសូមជួយចុចសញ្ញាកណ្ដឹងឲ្យ admin ម្នាក់មួយផងបាទដើម្បីទទួលបាននូវវីដេអូតម្រុយឆ្នោតពិសេសពិសេសមុនគេជារៀងរាល់ថ្ងៃក៏ដូចជាសម្រាប់ការលើកទឹកចិត្តដល់ admin ផងដែរដើម្បីស្វែងរកតម្រុយទុកចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាជាបន្តទៀតផងដែរឥឡូវនេះកុំឲ្យខាតពេលវេលារងចាំយូរយើងចូលមកកាន់តម្រុយឆ្នោតតែម្ដងបាទអញ្ចឹងលេខអូសរបស់យើងថ្ងៃនេះ admin មាន2ខ្ទង់គឺអូសខ្ទង់60បាទអញ្ចឹងគឺខ្ទង់60និងខ្ទង់80បាទហើយតម្រុយរបស់ admin អត់មានប្រកាន់ម៉ោងឬក៏ប្រកាន់ប៉ុស្តិ៍ឡើយបងប្អូនអាចចាក់បានម៉ោងណាក៏បានឬក៏ប៉ុស្តិ៍ណាក៏បានដែរជាបន្ទាប់ចំពោះតម្រុយពីលេខរបស់យើង admin មាន2គ្រាប់ឲ្យពុកម៉ែបងប្អូនដូចគ្នា បាទគឺលេខ61បាទគឺលេខ61បាទហើយនិងលេខ87បងប្អូនបាទឥឡូវយើងចូលដល់3លេខម្ដងចំពោះ3លេខឬក៏3លេខគុណ admin មាន2ខ្ទង់គឺលេខ709បាទគឺលេខ709ជាមួយនឹងលេខបាទ069បាទពុកម៉ែបងប្អូនបាទបញ្ជាក់ម្ដងទៀតគឺលេខ709និងលេខ069ហើយ admin ក៏សូមអរគុណបាទចំពោះពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានយកតម្រុយរបស់ admin ទៅចាក់និងធ្វើការផ្សងសំណាងដែល admin សូមជូនពរឲ្យពុកម៉ែបងប្អូនចាក់ត្រូវទាំងអស់គ្នាទាំងលេខតូចនិងលេខធំបាទឥឡូវនេះតម្រុយឆ្នោតរបស់ admin យើងក៏បានឈានមកដល់ទីបញ្ចប់ហើយខ្ញុំបាទក៏សូមបាទជម្រាបលាពុកម៉ែបងប្អូនត្រឹមនេះបាទយើងនឹងជួបគ្នានៅថ្ងៃស្អែកបន្តទៀតបាទអរគុណ bye bye។